អស់គ្នា my favorite thing to do in Japan នេះចាំការមកយើងញ៉ាំនេះមកដល់កន្លែងថោកហើយចង់យ៉ាងនេះធូររៀងធូរថ្លៃណាថ្លៃសើគេ premium តំណងតែខ្ញុំទិញនេះអស់ដូចជា20រៀលជាងអីទេតែនេះបានលើវាប្រាំងអូយតំណងសាហាវ Oh my God, wow នេះហើយខ្ញុំទៅពាំងបញ្ជូននេះប្លែកណាទៅពាំងបញ្ជូននេះពាំងបញ្ជូននេះគឺប្លែកហ្មងថាមានដូចជាទៅនៅជប៉ុនទេតែខ្ញុំអត់ច្បាស់ទេណាបើសិនជាខុសក្រោយកំខាន់នេះតែអានេះគឺខ្ញុំដើរធ្វើហ្មងនេះអូតំណងទៅអាចធ្វើតំណងតំណងអស់ហ្មងដល់ខ្វះកនេះអូមិនសាក់នេះមកអានេះគេលាងទឹកស្អាតហ្នឹងមែនទេអឺខ្ញុំស្ដាប់បាទយកយកដាក់ត្រាំតកហើយយកចេញមកញ៉ាំនោះស្រួយណាអូយខ្លាញ់បាទខ្លាញ់ខ្លាញ់បាទហើយផ្អែមផ្អែមចេញជាតិទឹកមកហ្មងអូយនេះបើគេយកទៅលក់នៅខ្មែរហ្នឹងហ្មងណាបងប្អូនចាំប្រហែលជាមានតែធម្មតាត្រូវបងប្អូនព្រោះដោយសារតែគេដឹកជញ្ជូនដឹកអីអានេះតទៅតាមយន្តហោះតាមអីអញ្ចឹងនេះខូចគុណភាពហ្នឹងខ្ញុំរៀងថ្លៃតាមហ្នឹងហើយចឹងបើពេលខ្ញុំមកម្ដងខ្ញុំសប្បាយតែធ្វើពីមានមួយនឹងខ្ញុំចិត្តហ្នឹងបងប្អូនក៏ទៅចូលទៅ follow Instagram របស់ខ្ញុំណាទៅវិញខ្ញុំព្យាយាមធ្វើ content ធ្វើម្ហូបជាភាសាអង់គ្លេសដោយសារខ្ញុំចង់ឲ្យវីដេអូខ្ញុំ viral ទៅស្រុកក្រៅទៅអីគេស្គាល់ខ្មែរគេមកលេងខ្មែរច្រើនអញ្ចឹងណាអត់មានក្បាត់ពុះនេះថ្មីហែកណាបងនេះហែករៀងនេះតិចអូនេះអានេះឥឡូវក៏តំណងដែរអានេះគេយកខ្ញុំឃើញគេដាក់លើនំខេកនំអីតំណងណាដាក់លើនំខេកឲ្យ premium ហ្មងហើយតំណងមែនតើផ្លែរបៀបនេះថ្លៃហ៎ទិញទិញទៅថ្លៃហ៎នេះចឹងកុំភ្លេចទៅ follow Instagram ខ្ញុំផងណាបាយអស់គ្នា my favorite thing to do in Japan នេះចាំការមកយើងញ៉ាំនេះមកដល់កន្លែងថោកហើយចង់យ៉ាងនេះធូររៀងធូរថ្លៃណាថ្លៃសើគេ premium តំណងតែខ្ញុំទិញនេះអស់ដូចជា20រៀលជាងអីទេតែនេះបានលើវាប្រាំងអូយតំណងសាហាវ Oh my God, wow នេះហើយខ្ញុំទៅពាំងបញ្ជូននេះប្លែកណាទៅពាំងបញ្ជូននេះពាំងបញ្ជូននេះគឺប្លែកហ្មងថាមានដូចជាទៅនៅជប៉ុនទេតែខ្ញុំអត់ច្បាស់ទេណាបើសិនជាខុសក្រោយកំខាន់នេះតែអានេះគឺខ្ញុំដើរធ្វើហ្មងនេះអូតំណងទៅអាចធ្វើតំណងតំណងអស់ហ្មងដល់ខ្វះកនេះអូមិនសាក់នេះមកអានេះគេលាងទឹកស្អាតហ្នឹងមែនទេខ្ញុំស្ដាប់បាទយកយកដាក់ត្រាំតកហើយយកចេញមកញ៉ាំនោះស្រួយណាអូយខ្លាញ់បាទខ្លាញ់ខ្លាញ់បាទហើយផ្អែមផ្អែមចេញជាតិទឹកមកហ្មង។